Som Proyan, Rokern Koma Toy, Prochom Nung Chlong Chung Covid Bum Line Tamay Delta, Clang Chung Munu Tom. Bong Pon Chitty Group Rob and Cass Rai Tree Robacrom Groupet, Ban Rokern Ta, some rap Kumu Kumu Nai Chi Koma Toy, Ku Prochom Handy Pay, Nukunung Kai Chlong Lun Nai Chung Covid Delta, Nai Chi Chung Chlong, Kai Saha, Laha, Nung Ai Bong Kok Rutana, Dot Ajuchi Word Time Tip Pong. ដោយចំណោមប៉ាម៉ាក់គ្រប់រូបគួរតែប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសសម្រាប់កូនតូចៗតែម្ដងដែលគាត់ងាយរងគ្រោះបំផុតខុសពីជំងឺកូវីដ-Alpha ដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe និងไลค์ដើម្បីទទួលបានការចាក់វ៉ាក់សាំងដូចជាមនុស្សធំចាស់ស្ដែងការពីពេលថ្មីថ្មីនេះអាញាធរខេត្រព្រះសីហនុបានរកឃើញករណីអ្នកវិជ្ជមាននៃជំងឺកូវីដ-19ថ្មីប្រភេទដេលតាជាលើកដំបូងនៅខេត្រព្រះសីហនុទៅលោកកុមារអាយុ8ឆ្នាំម្នាក់ដែលបានធ្វើដំណើរវិលត្រឡប់ចេញមកពីប្រទេសថៃតាមច្រកឡែមពាក់ព័ន្ធជាមួយនឹងបញ្ហានេះបើយោងទៅតាមរបាយការណ៍ពីអាញាធរខណ្ឌមានជ័យលោកបានឲ្យដឹងនៅក្នុងថ្ងៃខែសីហា ឆ្នាំ2021វិលៀមម៉ងដ៏សូនសូននីតិក្រុមគ្រូពេទ្យសម័យចិត្តនិងរបស់សម្ដេចតេជោហាកាថាធីតាបានចុះទៅយកវត្ថុសំណាក់លើកទី1ដោយតេរ៉ាហារ៉ាពីតេចំនួន70នាក់ពាក់ព័ន្ធជាមួយនឹងកុមារីឈ្មោះកៅចន្ទធូភេទស្រីអាយុ7ឆ្នាំដែលគាត់មានវិជ្ជមាននៃជំងឺកូវីដដល់តា នឹងកំពុងសម្រាប់ជាបាននៅវិទ្យាល័យជាស៊ីមសាមគ្គីនៅចំណុចផ្ទះលេខ236ផ្លូវលេខ305នឹងភូមិប្រែកតាឡុង2សង្កាត់ចាក់អង្រែក្រមខណ្ឌមានជ័យនៃរាជធានីភ្នំពេញដោយសារតែបែបនេះហើយទើបបច្ចុប្បន្ននេះដែលកំពុងតែខ្លាចទៅជារឿងមួយព្រួយបារម្ភជាងគេចំពោះកុមារដែលមិនទទួលបានការចាក់វ៉ាក់សាំងដូចមនុស្សធំ ជាពិសេសកុមារគឺជាក្រុមមនុស្សងាយរងគ្រោះនឹងហានិភ័យខ្ពស់នៃករណីបាត់បង់ជីវិតបើសិនជាពុំតាន់មានវ៉ាក់សាំងផ្ដល់ជូនពួកគេដោយឡែកសម្រាប់លោកវិជ្ជបណ្ឌិតអានតូនីហ្វាស៊ីទីប្រឹក្សាផ្នែកវេជ្ជសាស្ត្រដែលស្ដីអំពីជំងឺរបស់សេតាវិមាននៅពេលថ្មីថ្មីលោកក៏បានផ្ដល់ដំបូន្មានដល់សាលារៀននិងគ្រួសារអំពីការរក្សាអ្នកមិនអោយ មានបញ្ហាជាពិសេសអ្នកដែលចាក់វ៉ាក់សាំងឲ្យមានសុវត្ថិភាពដោយនិយាយជារួមនៅក្នុងកម្មវិធីមីតដឺប្រេសរបស់ទូរទស្សន៍ NBC ថាកុមារគួរតែត្រូវបានហុំព័ទ្ធដោយមនុស្សដែលទទួលបានចាក់វ៉ាក់សាំងរួចនៅពេលដែលពួកគេវិលត្រឡប់ទៅសាលារៀនវិញនេះបើយោងទៅតាមការបញ្ជាក់ចំពោះការការពារកុមារក្មេងនិងមិនទាន់មានការចាក់វ៉ាក់សាំងជាដើមនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា